ក្នុងពុទ្ធសាសនាថាធ្វើម៉េចដើម្បីឲ្យយើងក្លាយជាមនុស្សរឹងប៉ឹងហ្នឹងយើងកសាងសង្គមជាតិមូលធនមនុស្សហើយបន្តឲ្យមនុស្សខ្លួនយើងម្នាក់ម្នាក់ហ្នឹងខ្លាំងបានទៅកសាងគ្រួសារយើងខ្លាំងសង្គមយើងខ្លាំងហើយបើយើងអាលិអាលាក់មិនដឹងអីផងទៅកសាងជាតិមិនបានអញ្ចឹងបាននៅក្នុងធម៌បងឲ្យយើងមានធម៌10នៅក្នុងខ្លួនដើម្បីរៀបចំខ្លួនឲ្យរឹងមាំរស់នៅក្នុងសង្គមហ្នឹងឲ្យបានដូចថាមានទីពឹងកុំឲ្យតដាបតដួសដើរអញ្ជេបអញ្ជ្រាប់សុំគេអីវាពិបាកអញ្ចឹងទី1ចេញនៃប៉ាដបងមកពុទ្ធលោកឲ្យយើងទៅណាក៏ដោយចរិតរឹកពៀឲ្យថ្លៃធ្នូភាសាធម៌លោកហៅសីលវាក្រក៏ដោយប៉ុន្តែចរិតឲ្យគ្រាន់បើឲ្យគួសមឲ្យទុនភ្លុនឲ្យរស់រាយកុំឲ្យក្រឲ្យផឹកតាស្រាដើរតែជេរបចោហើយមានមានរាសីអីឡើងបើយើងអត់រៀបចំចរិតឲ្យល្អប៉ុណ្ណាអញ្ចឹងទី1ក្រមានមិនតាមប៉ុនរបស់យើងប៉ុន្តែសិលធម៌រស់នៅឲ្យល្អទី2កុំខ្ជិលរៀនសូត្រពាហុសច្ចៈភាសាខ្មែរយើងពហុសូត្ររៀនច្រើនតស៊ូហើយកុំដូចថាអើយធ្វើម៉េចគេអ្នកមានអញអ្នកក្រអញ្ចឹងផ្ដេកផ្ដួលអាហ្នឹងអត់កើតទេត្រូវតាអំណត់តស៊ូឃើញកូនស្រីទូចមួយដែលឡានកិនដាច់ជើងហើយគ្នាប្រឹងរៀនណោះអាហ្នឹងយើងមើលមនុស្សពិបាកអញ្ចឹងហើយយើងប្រឹងអញ្ចឹងរៀនវ័យរៀនរៀនឲ្យច្រើនកុំកុំបដូរអាការសបាយខ្លីជាមួយនឹងសេចក្តីសុខរយៈពេលវែងយើងកិច្ចសាលាយើងខ្ជិលអានេះបបួលទៅផឹកទៅស៊ីគក់ជក់គ្រឿងញៀនអូអានឹងយើងលក់ជីវិតខ្លួនឯងដើម្បីសេចក្តីសុខខ្លីហ្នឹងអញ្ចឹងរៀនឲ្យច្រើនពហុសូត្រទី3រើសមនុស្សខ្សែគប់ឲ្យត្រូវអានឹងទៅខ្សែគប់ខុសគ្រោះថ្នាក់បណ្ដោយខ្សែគប់អ្នកផឹកអ្នកគ្រឿងញៀនហ្នឹងគឺមិនងាយទេមិនងាយទាញមកវិញទេវេទនាណាខូចខួរក្បាលហើយងាយទាញមកវិញអញ្ចឹងរើសមនុស្សណាប្រឹងរៀនប្រឹងសូត្រចរិតរឹកពៀគេថ្លៃថ្នូរត្រឹមត្រូវទោះជាមនុស្សល្អស្ដីឲ្យយើងប្រសើរជាងមនុស្សអាក្រក់សរសើរយើងអ្នកនឹងដើរផឹកដើរស៊ីសរសើរអូឯងលយណាទៅបណ្ដោយអាហ្នឹងអញ្ចឹងខ្សែគប់ប្រយ័ត្នប្រយែង learn to say no ហានិយាយអង់គ្លេសម៉ាត់ចាស់អាកន្លែងណាមិនត្រូវសុំទោសខ្ញុំអត់ទៅទេទី4សុវចោភាសាព្រះប្រែមកវិញថាងាយបដៅគេប្រាប់គេណែគេនាំខុសអញ្ចេះអីមួយអីមួយដាក់ខ្លួនដាក់មានះអរគុណខ្ញុំកន្លែងហ្នឹងខ្ញុំខុសខ្ញុំគិតដល់ខ្ញុំឆេវឆាវពេករៀនដាក់ខ្លួនរៀនទទួលរៀនធ្វើជាមនុស្សទឹកកន្លះកែវមិនមែនទឹកកន្លះក្អមទេណាទឹកកន្លះកែវមានន័យថាគេដាក់អ្វីអីទឹកអីផ្សេងទៀតចូលបានចំណេះដឹងការអប់រំអីមនុស្សនឹងចម្រើនទី5កឹងករណីយេសុតកតាភាសាព្រះភាសាយើងមនុស្សនឹងអត់ខ្ជិលអឺឧទាហរណ៍ដល់បើនិយាយពីការងារសហគមន៍ volunteer ជួយអីអីអូខ្នះខ្នែងអាហ្នឹងគេហៅមនុស្សសន្សំបើលោកហៅហៅសន្សំ credit ណាបើដាក់ពាក្យ apply យក scholarship អីគេទាយកអាហ្នឹងបណ្ដោយធ្លាប់ volunteer ធ្វើការងារអីនៅណាអត់ធ្លាប់ជួយសហគមន៍អត់បើអត់មានអត់ងាយជាប់ទេប៉ុន្តែបើមានងាយនឹងជាប់ពីព្រោះគេដឹងថាមនុស្សនេះមនុស្សលះបង់ volunteer ជួយអញ្ចឹងកុំខ្ជិលគ្រូពឹងពរធ្វើអឺអីគេ research ស្អីស្អីស្អីចឹងទៅជួយគ្រូអាហ្នឹងបាន credit ពីគ្រូផងហើយទី6ធម្មការមកស្រឡាញ់អ្វីដែលត្រឹមត្រូវស្របច្បាប់អេគោលការណ៍អញ្ចឹងខ្ញុំធ្វើតាមអញ្ចឹងអត់ផ្លូវកាត់អត់ធ្វើអញ្ចេះទៅលឿនអីអីអញ្ចឹងអត់ទេគឺថាអ្វីដែលត្រឹមត្រូវស្រឡាញ់អ្វីដែលត្រឹមត្រូវរបស់ហ្នឹងរបស់ជារបស់ខ្ញុំបានខ្ញុំយកបើបើមិនមែនរបស់ខ្ញុំខ្ញុំអត់យកទេទី7អរដ្ឋវិរិយោប្រែមកវិញថាខំស្មៅនិយាយភាសាខ្មែរភាសាយើងថាព្យាយាមអឺអាត្មាមើលអត្ថបទឯកសារមួយថាមនុស្សយើងជោគជ័យមិនជោគជ័យយូរយូរអ្នកប្រាជ្ញនេះថាចេះអ្នកប្រាជ្ញនោះថាចុះសរុបមកគេនៅសល់តែពីរឯងថាមនុស្សហ្នឹងមានទិសដៅច្បាស់លាស់អត់ធ្វើអីស្រឡាញ់អីចង់ធ្វើអីឥឡូវហ្នឹង ហើយទី2មនុស្សនឹងខំស្មៅអត់ទ្រាំអត់ពិបាកអាចធ្វើការងារនឹងបានអត់បើមានតែពីរហ្នឹងណាជោគជ័យហើយអត់ចាំបាច់ពិបាកគិតច្រើនអីអីអីទេអញ្ចឹងបងប្អូនទាំងអស់គ្នារើសអ្វីណាដែលយើងចូលចិត្តដែលយើងស្រឡាញ់ហើយទ្រាំអត់មានថ្នាំអត់មានធរណាផ្លុំភីតទៅបានទេអត់ទេគឺត្រូវតែប្រឹងហ្មងព្រះត្រាស់ដឹងក៏ប្រឹងខ្លួនលោកដែរលោកអត់មានអីមកជំនួសវិរិយៈសេចក្តីព្យាយាមនឹងបានប៉ុន្តែមានបញ្ហាមួយរាល់ថ្ងៃរឿង Gen Z ឥឡូវគេ Gen អីហ៎លោកគ្រូឥឡូវ Alpha ណានេះមិនស្គាល់គេទេគាត់តែចង់និយាយថាក្មេងឥឡូវនោះវាចង់លឿនចង់លឿននោះដល់ពេលចង់លឿនវាមិនបានវាបាត់សេចក្តីអត់ធន់ហើយវាមួម៉ៅហើយឆាប់បោះបង់គ្មានអាណាឲ្យតម្លៃអញទេអញប្រឹងមកគោកណាគ្មានអាណាមើលឃើញអញទេអញ្ចឹងឆាប់បោះបង់ដល់ឆាប់បោះបង់គឺអត់បានសម្រេចទេអញ្ចឹងអឺហេតុផលមួយដែលធ្វើឲ្យមនុស្សសម័យឥឡូវបាត់បង់អាការអត់ធន់ហ្នឹងគឺរឿងអានេះទូរស័ព្ទនេះវាចូលចិត្តទៅមើលអាណាខ្លីៗរៀនលុយទៅខួរក្បាលវាចង់បានតែលឿនរហូតដល់អញ្ចឹងអាជីវិតជាក់ស្ដែងចង់បានលឿនដូចអញ្ចឹងដែរហើយអញ្ចឹងគ្រោះថ្នាក់អញ្ចឹងត្រូវរៀនទ្រាំអាត្មាចង់ឲ្យបងប្អូនរៀនពីជនជាតិឥណ្ឌាមួយឥណ្ឌាគឺទ្រាំអញ្ចឹងហ្មងអូថាសុំលុយយើងសុំទាល់បានបានវាព្រមចេញសុកចិត្តដេកទៅតឹងផ្លូវឲ្យយើងឆិតកឡងនេះណាធម្មតាទេហើយបើតថ្លៃវិញតតតែយើងទិញទេបាទបានណាធម្មតាបាទទៅឥណ្ឌាអញ្ចឹងទី7ព្យាយាមទ្រាំបងប្អូនធ្វើការងារកុំឆាប់បោះបង់កុំឆាប់ចាញ់ពាក្យសម្ដីគេកុំទន់អាឡេអាឡាក់គឺយើងត្រូវឈរទី8សន្តតថោប្រែមកវិញថាចេះព្រមតាមអ្វីដែលយើងមានម៉ែឪយើងមានប៉ុណ្ណឹងកុំបន្ទោសគាត់ប៉ុនយើងមានប៉ុណ្ណឹងគេកើតមកកូនអ្នកមានប៉ុនគេល្អជាងយើងហើយយើងប្រៀបធៀបគ្នាមិនបានទេបើយើងចង់ល្អដូចគេយើងប្រឹងទៅអញ្ចឹង appreciate អន្ទិញទួចហ្នឹងក៏ដោយយើងកុំមើលរំលងហូតមើលម៉ែគេទិញឡានសោះល្អម៉ែឯងទិញម៉ូតូកាចាស់ឲ្យមិនសមមុខមិនសមហ្នឹងអត់ទេមនុស្សហ្នឹងមនុស្សអកតញ្ញូទៅមុខអត់ឆ្ងាយទេមនុស្សដែលមិនចេះឃើញអំពើល្អរបស់អ្នកដតីមនុស្សហ្នឹងមនុស្សជើងខ្លីដើរទៅមុខអត់ឆ្ងាយមនុស្សងងឹតខាងមុខអញ្ចឹងខ្ញុំប្រឹងរកបានប៉ុណ្ណឹងម៉ែឪខ្ញុំមានប៉ុណ្ណឹងខ្ញុំសบายចិត្តនឹងអ្វីដែលខ្ញុំមានប៉ុណ្ណាក៏ដោយឲ្យតែខ្ញុំសบายចិត្តគឺសบายកើតអ្នកមានហើយទោះគាត់មានដល់ឋានលើក៏ដោយប៉ុន្តែគាត់ពិបាកចិត្តនៅតែអ្នកក្រហ្នឹងក្រសេចក្តីសុខអញ្ចឹងមានក្រតាមបុណ្យប៉ុន្តែសំខាន់ត្រូវចេះអីគេទាំងអស់គ្នាសบายចិត្តនឹងអ្វីដែលខ្លួនមានហើយប្រឹងមិនមែនឲ្យខ្ជិលទេទី9មានស្មារតីសតិមាកុំផឹកស្រាណាអាត្មាបារម្ភលោកគ្រូលោកគ្រូនៅខាងហ្នឹងដឹងច្រើនជាងអាត្មាបារម្ភរឿងយុវជនមួយរឿងផឹកស្រាគ្រោះថ្នាក់ណាស់យើងពឹងលើយុវជនដើម្បីស្នងប្រទេសជាតិឲ្យបើសេសើរហូតចឹងហើយទៅស្នងអីកើតប៉ុន្តែសង្ឃឹមថានៅនេះអត់មានទេណាបងប្អូនគ្នាណាហ្នឹងហើយតែខូចអានេះហើយគឺស្អីក៏ខូចដែរវាអត់មានន័យអីទៀតទេពីព្រោះអានេះវាអ្នកដឹកនាំហើយបើអានឹងខូចហើយអញ្ចឹងពុទ្ធលោកផ្ដាំហើយរឿងខូចសតិនេះគឺខូចក្បាលម៉ាស៊ីនណាកុំអញ្ចឹងទាំងអស់គ្នារក្សាអីគេទាំងអស់គ្នារក្សាស្មារតីអ្នកណារក្សាបានអ្នកនឹងរឹងប៉ឹងអាចគ្រប់គ្រងជីវិតខ្លួនឯងបានអាចជួយគ្រួសារបានអាចជួយប្រទេសជាតិបានអាត្មាបារម្ភរឿងក្មេងប្អូនស្រីវិញគឺរឿងអា3ថ្ងៃសដូចចានលោកមកបារម្ភអានឹងបណ្ដោយខូចកលៀនខូចស្អីតម្រងនួមអស់ទៅហើយទៅពឹងអីទៀតបានអញ្ចឹងទី9ទី10បញ្ញវ៉ាជាមនុស្សមានបញ្ញាមួយរៀនសូត្រចំណេះដឹងអីអីផ្សេងផ្សេងប៉ុន្តែទី2បញ្ញវ៉ារៀនដោះស្រាយដោះសេចក្តីទុកពីចិត្តបានណែរឿងសញ្ញាបត្រនេះបណ្ឌិតមួយជួរក៏ដោយប៉ុន្តែ នៅពិបាកចិត្តកើតទុកមួម៉ៅក្តៅក្រហាយទេអាត្មាធ្លាប់ជួបអីបណ្ឌិតទាំងប្តីបណ្ឌិតទាំងប្រពន្ធប៉ុន្តែចុងក្រោយប្រពន្ធដេកពេទ្យវិកលចរិតហ្នឹងតែហ្នឹងដោយសារមានសញ្ញាបត្រប៉ុន្តែខ្វះវិធីសាស្ត្រដោះស្រាយសេចក្តីទុក្ខដែលមានក្នុងចិត្តរបស់យើងអញ្ចឹងណាអ្នកនរគ្នាណាចុងក្រោយប្រពុតលោកនៅតែសរសើរបញ្ញាមនុស្សដែលអាចរំដោះខ្លួនចេញពីសេចក្តីទុក្ខបានទោះជាជួបសក់ជួបទុក្ខគេសរសើរគេទន្ទារឿងបញ្ហាអីក៏ដោយប៉ុន្តែមនុស្សនឹងនៅរឹងប៉ឹងអាចទៅបានញញឹមទៅរួចអានោះរៀនធ្វើដូចពុទ្ធតអង្គអញ្ចឹងណាគេជេរក៏ដោយគេសរសើរក៏ដោយគេយកស្អីមកថ្វាយក៏ដោយគេអត់យកមកក៏ដោយក៏ធម្មតាស្មើអញ្ចឹងណាអត់កើតទុក្ខទេ។